ចាសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីចាពេលនេះនឹងខ្ញុំសូមជូនព័ត៌មានដែលតកតងទៅនឹងតើបតែប្រឡងបានមួយវគ្គឆេងប្រសិទ្ធសង្ហាពេកត្រូវគេហៅទៅថត model បាត់ចាគឺកុមារឆេងប្រសិទ្ធឥឡូវយើងតាមដានព័ត៌មាននេះទាំងអស់គ្នាគឺមួយរយៈពេលចុងក្រោយនេះឃើញថាបេក្ខភាព The Voice Kid រដូវកាលទី2ប្អូនប្រុសឆេងប្រសិទ្ធកាន់តែទទួលបានការចាប់អារម្មណ៍ខ្លាំងពីបណ្ដាអ្នកគាំទ្រខណៈពេលដែលគេទៅនឹងលេចមុខប្រឡងនៅក្នុងវគ្គដំបូងជាក់ស្ដែងឃើញថាអ្នកគាំទ្រជាច្រើនមិនត្រឹមតែចាប់អារម្មណ៍ទៅលើសម្លេងដ៏ពិរោះរបស់ប្អូននោះទេក៏មានអ្នកខ្លះក៏បានចាប់អារម្មណ៍នឹងស្រឡាញ់ទៅលើមុខមាត់ដ៏សង្ហាស្ទាយតែងខ្លួនដូចកូរ៉េរបស់ប្អូនផងដែរទន្ទឹមនឹងសម្រស់អំណោយផលពីធម្មជាតិបែបភាពរូបនេះទើបតែប្រឡងបានមួយវគ្គក៏ធ្វើឲ្យគេចាប់អារម្មណ៍ហៅទៅថត model ភ្លាមៗខណៈពេលដែលប្អូនប្រុសបានលែងខ្លួនយ៉ាងមួយអស់ដៃតែងខ្លួនសង្ហាមិនចាញ់តារាអាជីពនោះទេជាមួយគ្នានេះក៏មានអ្នកគាំទ្រជាច្រើននាំគ្នាសរសើរដល់ប្អូនប្រុសគ្រប់គ្នាតែម្ដងដោយមិននឹកស្មានថាទទួលបានប្រជាប្រិយភាពស្ទុះឡើងលឿនបែបនេះសោះចាគឺប្អូនប្រុសឆេងប្រសិទ្ធគឺទៅតែប្រឡងបានមួយវគ្គគេក៏មានអ្នកគាំទ្រជាច្រើនគឺស្រឡាញ់នឹងរូបរាងរបស់គេគឺថាខ្ជូតស្រស់សង្ហាដូចជាកូរ៉េអញ្ចឹងចាយើងមើលរូបភាពនឹងទាំងអស់គ្នាហើយក៏មានគេហៅទៅថតជា model បែបកុមារផងដែរគឺកាន់តែសង្ហាមែនទែនចាគឺ style តែងខ្លួនមិនចាញ់មនុស្សធំទេគឺដូចជាតារាអាជីពអញ្ចឹងដែលមាន fan fan ជាច្រើនហៅថា idol តូចចាចារូបដែលគេពាក់កាសហើយនឹងកាន់កាមេរ៉ានេះគឺជារូបដែលគេហៅថត model ចាគឺរូបមានប្រមាណស្លឹកនេះ model បែបកុមារគឺគួរឲ្យស្រឡាញ់មែនទែនចាតទៅនឹងព័ត៌មាននេះក៏ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាអរគុណច្រើន